Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះត្រូវជាថ្ងៃ8មិនិនាជាថ្ងៃទិវាសិទ្ធិនារីអន្តរជាតិហើយនៅថ្ងៃនេះដែរអ្នកតែខ្ញុំគឺបានធ្វើជាមួយនឹងម្ហូបអីញ៉ាំតែគឺបានដើរលេងទៅណាទេអ្នកគ្នាយើងនៅផ្ទះបែប relax chill chill ចឹងណាក៏ជាថ្ងៃដែលខ្ញុំធ្វើគុណល្អដែរតែតែថ្ងៃហ្នឹងសាលាក៏ឈប់ចឹងទៅខ្ញុំមានពេលនៅផ្ទះច្រើនចឹងអ្នកគ្នាមកដាំបាយចឹងទៅយើងដាំអង្ករអីហើយក៏យើងធ្វើការមកលាងអង្ករអញ្ចឹងណាអ្នកគ្នាហើយបន្ទាប់មកក៏យើងចាក់ទឹកអង្ករនឹងចេញបានពីទឹកហើយដល់ពេលអាទឹកទី3ហ្នឹងខ្ញុំចាក់អឺដាក់ម៉ាក់ខ្ញុំគាត់យកអាទឹកអង្ករនឹងដើម្បីលុបមុខចឹងទៅក៏ខ្ញុំចាក់វាចូលក្នុងកែវមកដើម្បីនឹងអ្នកគ្នាមិនមើលច្រើននេះណោះចុះឥឡូវនេះគឺខ្ញុំកំពុងតែជូតឆ្នាំងដើម្បីដាក់ចូលដាំបាយចឹងណាចាកន្លែងនេះគឺថាសុទ្ធតែសម្ដែងទេអ្នកគ្នាខ្ញុំដាំបាយម្ដងម្កាលអីទេចាហើយអូឥឡូវធ្វើការបិទក្របហើយចុចបន្លែរបស់យើងក៏បានលាយរួចរាល់ដែរអ្នកគ្នាជាមួយនឹងស្ពៃក្តោបសាឡាត់ការ៉ុតខ្ទឹមបារាំងម្ទេសប្លោកហើយមានសាច់គោសាច់ជ្រូក3ជាន់ជាមួយនឹងផ្សិតនេះខ្ញុំមិនដឹងហៅអីគេអ្នកគ្នាតែគេដឹងជួយប្រាប់មកខាងញ៉ាំអីយើងដាក់នឹងទៅអ្នកគ្នាមកឥឡូវហ្នឹងក៏ខ្ញុំបានទៅយកអាឆ្នាំងសម្រាប់ធ្វើភ្នំភ្លើងណាអ្នកគ្នាហើយពេលយកមកហ្នឹងដោយសារតែវាមានដីអ្នកគ្នាសាយកអត់សូវបានប្រើអញ្ចឹងក៏យើងមកធ្វើការលាងផ្ទះនឹងសិនមិនយើងអាចប្រើប្រាស់បានអញ្ចឹងណាឥឡូវនេះផ្ទះភ្នំភ្លើងរបស់យើងគឺបានរួចរាល់ដែរហើយមកមើលម៉ាក់ខ្ញុំហ្នឹងគឺគាត់បានហាន់ជាមួយនឹងស្លឹកខ្ទឹមខ្ទឹមគឺដើម្បីប្រឡាក់សាច់តែឥឡូវនេះគឺមកធ្វើជាមួយនឹងទឹកជ្រលក់វិញធ្វើជាមួយនឹងទឹកតៅហ៊ូអ្នកគ្នាបានថតត្រួសត្រាសទេខ្ញុំអត់សូវដឹងដែរអ្នកគ្នាថាយើងទិញអាតៅហ៊ូដែលគេមានស្រាប់មកខ្ញុំក៏បានដាក់ជាមួយនឹងស្ករហើយយើងធ្វើការច្បល់វាបែបហ្នឹងមកទាំងអស់គ្នាឆ្នាំមួយហើយយើងចាក់ទឹកដោះគោឆៅចូលក្នុងហ្នឹងហើយយើងដាក់ជាមួយនឹងតៅហ៊ូដែលយើងបានកូរហ្នឹងដាក់ចូលក្នុងហ្នឹងដែរហើយយើងបើកភ្លើងតិចមកទាំងអស់គ្នាហើយស្ទើរយើងបន្ថែមដោះគោឆៅនឹងតិចមកហើយបន្ទាប់មកក៏យើងធ្វើការកូរវាម្ដងទៀតមកតទៅពីយើងកូរហើយក៏យើង add ជាមួយនឹងប៊ីចេងមកទាំងអស់គ្នាហើយយើងមើលតាមហ្នឹងទៅយើងកូរទៀតមកដាក់ជាមួយទឹកដោះគោខាប់ខ្ញុំបានថតអ្នកគ្នាហើយថែមជាមួយនឹងក្រូចឆ្មាផងហើយតៅហ៊ូយើងក៏តំណងដែរទាំងអស់គ្នាទឹកតៅហ៊ូរបស់យើងណានេះគឺថាជាតិខ្លាំងមែនតើនេះវិញគឺមានជាមួយនឹងភេសជ្ជៈនិយាយទៅគឺអត់បានទេដល់គ្នាគោឡើងភ្នំចឹងណាគឺដាក់ទឹកទីមកគឺជាតិខ្លាំងមែនតើខ្ញុំបានថតបាទខ្ញុំគឺបានប្រឡាក់សាច់រួចហើយអ្នកទាំងអស់គ្នាអញ្ចឹងគឺយើងថតបានត្រួសត្រាសទេអញ្ចឹងអ្នកទាំងអស់គ្នាមើលតាមនឹងទៅណាចាហើយយើងមានជាមួយនឹងស្លឹកខ្ទឹមម្ទេសហើយអានេះសាច់ដែលយើងបានប្រឡាក់ហើយមានសាច់គោដែលម៉ាក់ខ្ញុំកំពុងតែហាន់នោះអ្នកទាំងអស់គ្នាទៅបើនិយាយពីសាច់ដែលខ្ញុំជួយហ្នឹងគឺមិនសូវហ្មងទេទាំងអស់គ្នាដោយសារតែខ្ញុំគ្រាន់តែជួយហុចនេះហុចនោះឲ្យគាត់ទៅយកនេះអីចឹងណាអ្នកគ្នាហើយជួយថតអីចឹងទៅឲ្យអ្នកគ្នាមើលហើយហើយខ្ញុំក៏បានជួយរៀបចំកន្លែងញ៉ាំអីចឹងទៅទាំងអស់គ្នាមានជាមួយនឹងកែវ3ហើយសយោហ្នឹងគឺដឹងហ្មងទេហើយមាននេះគឺសាច់គោអ្នកគ្នាប្រឡាក់រួចរាល់អីអញ្ចឹងណានេះមានបន្លែមានអីនេះគឺថាអូយដល់គ្នាហើយថ្ងៃនេះផងដែរគឺតែ3អ្នកខ្ញុំទេទាំងអស់គ្នាគឺមានជាមួយនឹងដែលគាត់មកលេងចឹងទាំងអស់គ្នាយើងក៏ញ៉ាំជុំគ្នាចឹងទៅហើយអ្នកនរគ្នាមកឆ្ងល់ទេមិនទាន់ឃើញបានញ៉ាំព្រំភ្លើងព្រំអីផងឥឡូវមកចូលដល់ជាមួយនឹងកាត់ចេកកាត់អីនេះចាទៅស្ដេចមិនសិនលឿននឹងក្បែបនេះនិយាយទៅគឺម៉ាក់ខ្ញុំគឺគាត់ថាយើងមានជាមួយនឹងគោឡាំភ្នំផងហើយមានជាមួយនឹងផ្អែមពេលញ៉ាំរួចអីចឹងណាក៏បានធ្វើផ្អែមមកហើយចឹងទៅធ្វើហ្នឹងគឺជាផ្អែមខ្មែររបស់យើងដែលមានឈ្មោះថាចេកខ្ទិះគាត់ថាចេកនៅសល់ចឹងទៅគាត់ក៏ចង់ទុកអីចឹងទៅក៏បានធ្វើជាមួយនឹងចេកខ្ទិះញ៉ាំចឹងទៅពេលញ៉ាំរួចយើងបានលាងមាត់លាងអីផងហើយបន្ទាប់មកវាយើងត្រូវត្រាំទឹកដើម្បីឲ្យជាតិជ័រនៅចេកនឹងវាអស់ចឹងណាហើយពេលធ្វើជាមួយនឹងផ្អែមចេកខ្ទិះគឺភ្លេចអត់បានទេទាំងអស់គ្នាជាមួយនឹងសាគូក៏បានធ្វើការត្រាំទឹកដើម្បីឲ្យសាគូនឹងវារីកចឹងបើញៀបមកមើលជាមួយនឹងចេកយើងវិញគឺយើងធ្វើការលាងឲ្យស្រស់ទឹកចឹងមកទាំងអស់គ្នាបន្ទាប់មកយើងធ្វើការបើកហ្គាសចាក់ជាមួយនឹងខ្ទិះដូងចូលខ្ញុំអត់សូវដឹងដែរប៉ុន្តែម៉ាក់ខ្ញុំគាត់ថាខ្ទិះដូងដែលយើងដាក់ដំបូងនោះគឺយើងហៅថាខ្ទិះដូងចុងបន្ទាប់មកម៉ាក់ខ្ញុំក៏បានបន្ថែមជាមួយនឹងស្ករ4ស្លាបព្រាបាយអ្នកទាំងអស់គ្នាតាមវីដេអូនឹងអញ្ចឹងណាឬមួយក៏អ្នកគ្នាចូលចិត្តផ្អែមដាក់តាមនឹងទៀតទៅតទៅពីយើងបានដាក់ហើយក៏យើងធ្វើការកូរខ្ទិះដូងនៅលើភ្លើងដែលយើងបានដាក់នឹងអញ្ចឹងណាមកម៉ាក់ខ្ញុំក៏បាន add សាគូដែលយើងបានត្រាំមួយរីកនឹងចូលទៅក្នុងនឹងដែរហើយយើងក៏ធ្វើការកូរវាម្ដងទៀតចឹងទៅបន្ទាប់ពីកូរហើយពេលភ្លក់ទៅគឺស្ទើរផ្អែមទាំងអស់គ្នាចឹងទៅក៏ម៉ាក់ខ្ញុំបាន add ជាមួយនឹងស្ករបន្ថែមទៀតចឹងតាមចំណងចំណងចិត្តទេអ្នកគ្នាចូលចិត្តផ្អែមដាក់ឲ្យច្រើនមកបើអត់ចូលចិត្តទេដាក់តាតិចមកអ្នកនរគ្នាក៏បាន add ចូលនឹងចេកចូលទាំងអស់គ្នាទៅគឺកន្លែងហ្នឹងគឺខ្ញុំមកបានថតទេម៉ាក់ខ្ញុំ add ឲ្យបើខ្ញុំយកមកថតមកក៏យើងធ្វើការកូរវាម្ដងទៀតមកទាំងអស់គ្នាមើល So this ខ្ទិះដើម មកទៀត ខ្ទិះដែលកំពុងដាក់នេះគឺម៉ាក់ខ្ញុំថាគឺជាខ្ទិះដើមទាំងអស់គ្នាពីបានធ្វើជាមួយចេកខ្ទិះហើយឥឡូវនេះគឺដល់វិញដែលយើងត្រូវមកញ៉ាំវិញម្ដង ទៅគឺថាមានតែពេលដែលខ្ញុំឈប់សម្រាកអីទេទាំងអស់គ្នាបានញ៉ាំបានយូរបើមិនចឹងទេគឺប្រញាប់ទៅរៀនណោះខានញ៉ាំភ្នំភ្លើងយូរវិញទាំងអស់គ្នារៀននឹករសជាតិដែរចឹងទៅម៉ាក់ក៏បានធ្វើជាមួយនឹងភ្នំភ្លើងចឹងទៅហើយក៏បានញ៉ាំជុំគ្នាចឹងទៅឥឡូវនេះគឺបានជុំគ្នាអស់ហើយទាំងអស់គ្នានិយាយទៅគឺបែបរៀង small បែប small family ដែរប៉ុន្តែគឺយើងមានក្តីសុខចឹងទាំងអស់គ្នាក្តីសុខនឹងការញ៉ាំហ្មង និយាយទៅមុខម្ហូបមួយនេះគឺយើងអាចហៅភ្នំភ្លើងក៏បានគោឡើងភ្នំក៏បានចឹងទៅគឺខ្ញុំហៅទាំងពីរទាំងអស់គ្នាចាពេលហ្នឹងគឺថាអត់ខ្វល់អីទាំងអស់ទាំងអស់គ្នាគឺខ្ញុំខ្វល់តែពីរឿងញ៉ាំទេដោយសារតែពេលហ្នឹងគឺឆ្ងាញ់មែនតែនទាំងអស់គ្នាគឺមានជាការឲ្យខ្ញុំញ៉ាំបានច្រើនទាំងអស់គ្នាជាមួយនឹងសាច់ជាមួយនឹងបាយអីនិយាយទៅគឺភ្នំមកពេលបានញ៉ាំជាមួយនឹងបាយហើយមានទឹកជ្រលក់ជាមួយនឹងតៅហ៊ូជាមួយទឹកជ្រលក់ស៊ូគីអីគឺថាជាតិមែនតែនទាំងអស់គ្នាទៅគឺថាដល់តែកាយញុកកាយញុកឲ្យទាំងអស់គ្នាដោយសារឆ្ងាញ់មែនតែនឃើញខ្ញុំញ៉ាំតិចណាប៉ុន្តែខ្ញុំថតបានបន្តិចទេទាំងអស់គ្នាតែខ្ញុំញ៉ាំរៀងមកល្មមដែរទាំងអស់គ្នាមកយើងឆ្អែតចឹងណាពេលហ្នឹងគឺថាយើងធ្វើការអាំងភ្លាមភ្លាមញ៉ាំភ្លាមភ្លាមតែម្ដងនិយាយទៅអត់ចាំយូរទេហើយគឺក្តៅផងអីផងប៉ុន្តែគេថាតស៊ូញ៉ាំមែនតើទាំងអស់គ្នាបន្ទាប់មកក៏យើងបានផឹកជាមួយនឹងទឹកហើយអ្នកគ្នាឃើញទឹកសសចឹងតិចច្រឡំស្មានតែទឹកបរិសុទ្ធយើងគឺអត់ទេគឺជា Sprite ទាំងអស់គ្នាបើញ៉ាំទឹកសុទ្ធដដែលគឺអត់ឆ្ងាញ់ទេទាំងអស់គ្នាហូបហ្នឹងគឺញ៉ាំបានឡើងពីរពេលទាំងអស់គ្នាទៅគឺរបៀបថាយើងនៅផ្ទះ relax ជាធ្វើឲ្យញ៉ាំជុំគ្នាអញ្ចឹងណាហើយវីដេអូយ៉ាងហ្នឹងក៏មានតែប៉ុណ្្នឹងដែរទាំងអស់គ្នាអរគុណអ្នកគ្នាសម្រាប់ការទស្សនាពីដើមរហូតដល់ចប់បើសិនជាចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like subscribe follow ខ្ញុំម្នាក់មួយផងជួបគ្នាជាមួយខ្ញុំម្ដងទៀតនៅវីដេអូក្រោយបាយបាយ។